របៀបបញ្ជាក់លេខគុណចង់ដឹងថាតើយើងគុណខុសឬត្រូវគឺយើងអាចបញ្ជាក់បានទី1គឺយើងអាចយកបូកបូកតួគុណតួទី1យក2បូក5បូក6បូកបញ្ចូលគ្នាហើយធ្វើម៉េចឲ្យវាឃើញទៅជាចំនួនមួយខ្ទង់អ2បូក5 7 7បូក6 13អញ្ចឹង13អញ្ចឹង13យើងត្រូវសរសេរលេខហ្នឹងធ្វើម៉េចឲ្យបានមួយកន្ទង់អញ្ចឹងយក3បូក1 3បូក1ស្មើស្មើ4តមកយើងបូកទូគុណទូទី2 5បូក2 7ណា7ហើយតមកយើងយក4ហ្នឹងគុណនឹង7ណាយកមកគុណគ្នា4 7ដង28អញ្ចឹង28យើងបូកចូលគ្នាទៀតយក2បូក8 2បូក8ស្មើស្មើប៉ុន្មានគឺស្មើ10អញ្ចឹង10គឺយើងយក1ណាយកយកយក1បូកនឹង0យើង1បូក0ស្មើ1អញ្ចឹងគឺស្មើ1អញ្ចឹងដាក់គ្នាក៏បានបន្ទាប់មកយើងបូកបូកផលផលគុណយក6បូក9 1 9ស្មើ10អញ្ចឹង10គឺយក1ដែរអញ្ចឹងបានន័យថាចម្លើយនេះគឺពិតជាត្រឹមត្រឹមត្រូវណាត្រឹមត្រូវ។